นี่จากตะโจตะมนหายไปต่อป้อนแต่ตอนนี้บัดกับรอแบบบัดกับรอเหมือนบัดแบบนี้เวียดได้นะจังเนี่ยตอนนี้เธอวิตียงกลือนี่เอาวิโจมาไกลนี่ไอวิตรงามผาวีจังมันมาเส้นน้องนิดได้จังเปียดแต่ตอนนี้เวียดซุปหายไปเวอร์วิโจกลือมาโอเคส่งคลิปแบบนี้บันทายวิโจกลือใครจังปปอนมีหนังฉับดำดาแต่ตอนนี้ไอไปจีตะเลือกองตะนิดแบนนะហើយសម្រាប់មុខងារមួយនេះគឺមុខងារធ្វើទឹកសណ្តែកមុខងារដាំបបរហើយនេះគឺមុខងារគេហៅថាដាំស្លតែរបៀបលក្ខណៈយូហើយសម្រាប់នេះមុខងារដាំតែធ្វើស៊ុបត្រីមុខងារចំហុយឬក៏ដាំបបរទៅទេមុខងារធ្វើស៊ុបពោតហើយនឹងមុខងារនេះយើងគ្រាន់តែថាដាក់ប្លែប្លុកដាំធម្មតាហើយបន្ទាប់មកកិនទឹកប្លែឈើឬក៏កិនគ្រឿងស្ងួតឬក៏ធ្វើទឹកកឡុកsmoothie ដាក់ទឹកកកដាក់អីកិនជាមួយទឹកផ្លែឈើបាទអញ្ចឹងនៅពេលដែលអ្នកទាំងអស់នេះចង់ជ្រើសរើសមុខងារមួយណាគ្រាន់តែចុចប៊ូតុងមួយនេះបាទបើកវាសិនបើកវាហើយទៅមកពេលដែលលុបភ្លើងច្រើនទៀតអ្នកទាំងអស់នេះអាចជ្រើសបានហើយចង់បានមុខងារមួយណាក៏បានបាទយើងអាចជ្រើសតាមតម្រូវការបានណាហើយនេះគឺមុខងារធ្វើទឹកសណ្តែកបាទនេះថាវាដាំពុះហើយវាកិនដល់ខ្លួនឯងអញ្ចឹងបើសិនជាចង់ធ្វើយកមុខងារហ្នឹងចុចកិនតែម្ដងហើយបើចង់បិទក៏ដាក់ដៃដៃហ្នឹងគឺចុចបិទតែម្ដងណាហើយមួយទៀតហើយខាងលើនេះគឺជាមុខងារកំណត់នាទីអញ្ចឹងកំណត់នាទីអ្នកទាំងអស់នេះចុចវាមួយមកកំណត់នាទីទៅលើមុខងារឯគេដូចជាមុខងារកិនគ្រឿងមួយនេះចុះបាទឲ្យវាលុតបិទខ្លួនឯងវិញណាអញ្ចឹងរើសនេះកិនគ្រឿងស្ងួតហើយបន្ទាប់មកឲ្យជកិនទឹកក្លុកវិញមានទឹកហើយបន្ទាប់មកដាក់នាទីបាទហើយតែប៉ុណ្្នឹងចុចតំណាការមួយគ្រាប់បាទនៅមុខងារកណ្ដាលនីតិមុខងារមួយនេះគឺមុខងារកណ្ដាលទៅអស់នេះចុចមួយមក45អង្សាអញ្ចឹងចុចវាដើរទៅទឹកហ្នឹងនឹងកណ្ដាល45អង្សាតែម្ដងហើយសម្រាប់មុខងារខាងក្រោមនេះគឺមុខងារកិនហើយនឹងមុខងារលាងអំបានថាកិនទឹកក្លុកហើយនៅអស់នេះប្រហែលលាងយើងចាក់ទឹកស្អាតចូលមកហើយបន្តមកយើងចុចវាមួយទៅវានឹងដំណើរការលាងហើយឬក៏ចង់ទៅកិនទៅទេចុចមុខងារហ្នឹងទៅគឺវាកិនហើយឲ្យវាចុចឲ្យច្រើនទេគាត់ចុចកិនតែម្ដងអូខេងាយស្រួលប្រើណា